បណ្ដោះគំនិតយើងណាគំនិតពីដើមយើងខ្លាចខ្លាំងហើយណាមិនហ៊ានទេកូនអើយកុំចេញកូនអើយកុំញ៉ៃញ៉ៃកូនដើមដើមក្រទៅកូនចេញមើលដើមក្រនេះឲ្យចូលមើលដើមក្រនេះឲ្យធ្វើក្រតិចអញ្ចឹងណាកុំឲ្យញ៉ៃអីសោះបើបងប្អូនមិនតន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណអាចចង់បកស្រាយអំពីនឹងថាបណ្ដោះប៉ុន្តែបណ្ដោះនេះបើយើងនិយាយអំពីវាមានទៅច្រើនបែបច្រើនយ៉ាងណាគេហៅពាក្យថាបណ្ដោះមួយម៉ាត់នោះជាសាធារណនាមអត់មានចេញថាបណ្ដោះអ្វីទេប៉ុន្តែបណ្ដោះគំនិតនេះលើកនៅពាក្យចំថាពាក្យបណ្ដោះគំនិតពាក្យហ្នឹងក៏ជាប់ពាក្យពីរពីប្រហេតនេះបានខ្ញុំចង់និយាយថាជាប់ពាក្យពីរទេពីប្រយើងធ្វើអ្វីត្រូវមានគំនិតជាខាងដើមត្រូវបានធ្វើអ្វីបានចឹងតែបើខ្ញុំនិយាយអំពីមនុស្សយើងដែលមានចិត្តគំនិតបណ្ដោះឲ្យកូនចៅយើងដឹងរឿងចេះដឹងអក្សរសាស្ត្រចេះដឹងនូវសំលៀកបំផាកចេះដឹងនូវបបធររបស់ខ្លួនយើងមានគំនិតមានចិត្តជាខាងដើមបានយើងគិតបានហើយបានយើងនាំទៅបណ្ដោះកូនចៅយើងបានដូចជាម្ដាយឪពុកមិននឹងកូនគ្រប់អាយុដែលទៅសិក្សានេះម្ដាយនឹងមានគំនិតជាខាងដើមគិតជាខាងដើមគិតថាកូនខ្ញុំចង់ឲ្យរងរឿងថ្ងៃអនាគតត្រូវបណ្ដោះបណ្ដាលឲ្យវាសិក្សាបានកំប៉ុងកំប៉ុងចឹងតែម្ដាយឪពុកមានគំនិតជាខាងដើមបានយកគំនិតនេះគិតក្នុងចិត្តចាប់អារម្មណ៍កាត់ទុនធានថាវិការនឹងលះពេលវេលាកូននឹងឲ្យជូនទៅសាលារៀននោះអានឹងគោលគំនិតបណ្ដោះគំនិតហៅថាបណ្ដោះនោះបណ្ដោះនឹងសាលារៀនបណ្ដោះនឹងគ្រូទាំងអស់ដើម្បីឲ្យអាចារ្យកាត់ចរន្តនិយាយថាអឺដឹកគុណអើយកណាយកកូនមកប្រគិនដឹកគុណនឹងកណាសុំតែភ្នែកតែណែសុំភ្នែកយកទៅសុំតែផ្នែកតែកងបានដោយតែគុណទាំងអស់ឡាវិញអញ្ចឹងចង់ឲ្យយើងហាត់រៀនវិជ្ជានោះកំប៉ុងកំប៉ោះភ្លឺដូចផ្នែកជាឯងដល់ពេលយកទៅនោះគឺភ្លឺដូចផ្នែកវិជ្ជាយើងចេះដឹងចេះកមែនយកទៅផ្នែកតែសាច់ឲ្យតែគុណតែក៏មិនដែរលោកចង់និយាយថាអ្វីអ្វីឲ្យភ្លឺដូចផ្នែកវិជ្ជាចេះគ្រប់សពអញ្ចឹងណោះអានឹងហើយហៅថាបណ្ដោះគំនិតកងនិយាយពីរុក្ខជាតិបណ្ដោះផ្សេងនិយាយពីបណ្ដោះមនុស្សធំផ្សេងទៀតដូចព័រមានដូចជាសហព័ន្ធយើងជាដើមដូចជាក្រមសាព័ន្ធនៅគ្រប់ប្រទេសដែលទៅដល់ប្រទេសបានសុខបានសេរីបានសុខសានត្រឹមត្រូវហើយអស់ប៉ុន្តែมันអស់มันហើយតែមានគំនិតមួយដើម្បីបណ្ដោះយុវច័ន្ទខ្មែរក្រមចន្ទជាតិខ្មែរក្រមយុវច័ន្ទកុមារាកុមារីខ្មែរក្រមឲ្យបានខំរៀនសូត្រឲ្យបានចេះដឹងដើម្បីត្រត្រង់នូវជីវិតយើងឲ្យបានរុងរឿងអានឹងហើយហៅថាគំនិតបណ្ដោះនេះគុណបរមានបដិជគុណហើយដូចជាដឹកគុណខំយកមកសួរចម្លើយទៅបីខ្ញុំចេះតិចតួចក៏ដោយដឹកគុណខំមកសួរចម្លើយនេះបញ្យលប្រាប់បងប្អូនខ្មែរក្រមយើងឲ្យដឹងថាតើអត្តន័យបណ្ដោះគំនិតនោះយ៉ាងណាចេះកមែនចេះតែនិយាយតាមទូរទស្សន៍ហើយយើងមិនដឹងនោះទេហើយលោកឃើញដែរដែលគុណឃើញដែរបណ្ដោះគំនិតឃើញដែរកណាចង់និយាយថាបណ្ដោះនោះគឺដោះដាលវាលរៀលចេញនឹងគឺចង់ពេញដែនដីកម្ពុជាក្រឃើញណាដូចជាសកម្មច័ន្ទខ្មែរក្រមពេលដើមឡើយរូបអកញាសឹងគ្រួយនឹងជាដើមណាអត់បានដាក់លើមករងទេរងប្រាស់នឹងអត់ទេអត់បានទេទីគុណហ្នឹងសំបីសំបីតែរូបមួយស្លាក់ហ្នឹងប្រាក់យកដាត់ចោលមិនដាត់ចោលគេមិនចាប់ទីគុណណាគេតែកងអាឡូគេណែទីគុណគ្នាដោយអាស្រ័យអីបានគេមិនធ្វើពីម្សិលមិញណាយុវច័ន្ទខ្មែរក្រមបានក៏និយាយទីញោមបដិជគុណសំរិនហ្នឹងកាត់ចេញថាអង្ការក៏សាងរូបចម្លាក់នឹងអុកញ៉ាសឹងគ្រួយនេះឯងបានដងហែចេញទៅដើមឈើធៀលហើយនឹងវត្តចិត្តឯនេះឯងណា
ហើយឃើញខ្ញុំកណាថាទៅមើលឃើញណាមូលហេតុដែលយើងប្រពោះឡើងនឹងហើយហៅថាបណ្ដោះហ្នឹងគឺបណ្ដោះគំនិតតោះបាទអោយកម្មេងខាងក្រោយកូមារាខាងក្រោយយុវច័ន្ទខាងក្រោយនេះដែលមិនដឹងថាណោអកញ្ញាសឹងគួយជាវីរៈបុរសរបស់ខ្មែរយើងណាកញ្ញានេះគុណកញ្ញាកន្លែងនឹងហើយកន្លែងនឹងហើយដែលគេហៅថាវីរៈបុរសខ្មែរយើងហើយដល់កូនចៅឬខ្មែរក្រមបានឃើញណោះខ្ញុំតាំងហេតុទៅដល់ស្លែងចាស់មានលោកមៀមួយកាត់ចេញសម្បាណាកាត់ចេញសម្បាបានន័យថាម្បេចបានន័យថាកាត់ដោះហើយឃើញណាធានចេញមកម្បាគោរពលោកអុកញ៉ាឃើញណាគេដរឯងគុនកងទៅដើមឡើយតដាក់លើមករងកាសហ្នឹងមករងប្រាយើងមករងយាយតាយើងចំមករងហ្នឹងគឺអត់ធានទេគុនថាថាខ្មែរក្រមអត់ធានទេហេតុមកដេចបាក់ស្បាប់បាក់ស្បាប់ពេកក៏មិនមិនដឹងទេដល់លោកឃើញដែរសាព័ន្ធយើងបានរៀបចំបណ្ដោះបណ្ដាលកំណត់នឹងណែសាព័ន្ធយើងបានរៀបចំអោយព្រះតេជគុណប្រស័យព័រមៀនប្រស័យព័រមៀនណែ VOKK KKCC TV នេះជាដើមដើម្បីអ្វីឯនោះព្រមទាំងដាក់អក្សរថានីតិបណ្ដោះកំណត់ទស្សនៈខ្មែរក្រមឃើញណាឃើញណាឡើងនឹងហើយអាឡូតេគុណឃើញតែលទ្ធផលដែលតេគុណប្រាថ្នានោះសាផនប្រាថ្នានោះបានដូចបំណងអាឡូដោះដាលពេញពេញទឹកដីកម្ពុជាក្រម21ខេត្តនឹងគឺអេណាខ្ញុំទៅហូបបាយនៅខេត្តប្រាតផាំងពីសិលបងមួយនោះកាត់នោះនោះអីនោះភូមិស្អីវត្តធំឈ្មោះសល់ដល់ហូបបាយជាមួយអង្គុយក្បែរគ្នានិយាយទៅនិយាយមកឃើញខ្មែរដល់ឃើញខ្មែរព្រមសួរថាសកលខ្ញុំទេថាដឹកដោយតែឃើញខ្ញុំថាខ្ញុំថាញឹកកថានឹងហើយកាត់ដែលឃើញហើយកាត់អោយោបល់ហើយគាត់និយាយល្អល្អមែនតើកាត់និយាយពីខ្មែរយើងហើយហ៊ាននិយាយក្នុងក្បានបាយណាគុណក្បានហាងបាយហ្នឹងមកណោះហើយយួនឲ្យខ្មែរដែលនៅជុំវិញទាំងអស់ហ្នឹងបានស្ដាប់ភ័យបានឈរសម្លឹងមើលមកសម្លឹងមើលគាត់ខ្ញុំនិយាយគ្នាហើយបានខ្ញុំប្រាប់គូខ្ញុំប្រាប់ថាខ្មែរដោះហ្នឹងដោះដាល់ពេញណាគុណអានឹងហើយដែលគុណបណ្ដោះគំនិតហ្នឹងប៉ុន្តែខ្មែរយើងមានគំនិតជាខាងដើមគាត់ខ្ញុំប្រាប់ថាពាក្យហ្នឹងវាមានពីរបណ្ដោះគំនិតប៉ុន្តែខ្ញុំចង់និយាយប្រាប់ដែលគុណថាគំនិតជាប្រធានបទជាខាងដើមគឺមានចិត្តគិតមិនទើបយើងធ្វើជាខាងក្រោយបណ្ដោះជាខាងក្រោយតែណែបណ្ដោះណារូបអកញ្ញាសឹងគួយណែបានយកទៅខ្មែរមួយចំនួនចេញគោរពណែខ្ញុំទេអខ្ញុំប្រាប់ថានឹងខ្មែរដោះគំនិតដឹងយល់ដឹងជ្រាលជ្រៅណាដឹងច្បាស់ថានឹងខ្មែរនោះគេនឹងយើងណោះនេះគុណហើយនឹងឡែងកន្លែងនឹងហើយកណាចង់ប្រាប់នេះគុណថានឹងហើយបណ្ដោះគំនិតនេះគុណនឹងហើយនឹងហើយລະបៀបបណ្ដោះបណ្ដោះគំនិតយើងណាគំនិតពីដើមយើងខ្លាចខ្លាំងហើយណាមិនហ៊ានទេកូនអើយកុំចេញកូនអើយកុំញ៉ៃណាញ៉ៃកូនដើមដើមក្រទៅកូនចេញមើលដើមក្រណាឲ្យចូលមើលដើមក្រណាឲ្យធ្វើក្រតិចអញ្ចឹងណាកុំឲ្យញ៉ៃអីសោះណាកុំឲ្យញ៉ៃណោះតើលោកខេញដែរតែគុណញ៉ៃខេញដែរបានលទ្ធផលដែរតែគុណញ៉ៃពីបីឆ្នាំហើយតែគុណខេញបានលទ្ធផលនោះផលនេះมันមិនត្រឹមតែប្អិនឲ្យប្រទេមនុស្សលោកពិភពលោកឲ្យប្រទេគុណតែគុណធ្វើត្រឹមធ្វើត្រូវធ្វើល្អទើបបណ្ដោះគំនិតខ្មែរចាប់អារម្មណ៍ណាដល់ខ្មែរចាប់អារម្មណ៍ឃើញដែរតែគុណយកកណាឡើងព័ត៌មានបងប្អូនគេគ្រប់ត្រលែងពីកណាត្រូវគេយកទៅនៃពីកណាខុសគេចោលទៅគេគុំគេដឹងថាយើងមិនសត្រតមិនជំនាញមិនទេក៏ប៉ុន្តែយើងហេតុការដែលកើតឡើងខ្ញុំចង់មានគំនិតថាបណ្ដោះប្រាប់បងប្អូនយើងថាអោយខំឡើងកុំបាក់ស្បាតហើយកុំខ្លាចអីសោះក្រណ្ណគេក្រណ្ណគេអញ្ជើញយើងលិខិតអញ្ជើញយើងរឿងបោះរត់ហ្នឹងណាកុំរឿងយើងទៅគឺជារឿងរបស់យើងណាយើងត្រូវតែរីមើតើគេអញ្ជើញយើងគួរទៅឬគួរអត់ណាកន្លែងហ្នឹងហើយយើងឃ
ខ្ញុំខំនិយាយនេះគង់មានកម្រិតមួយហៅថាបណ្ដោះកម្រិតដែរនេះគុណមានកម្រិតមួយហ្នឹងដែរហ្នឹងហើយនឹងកណាសុំវែកញែកបានប៉ុណ្្នឹងហើយបើបងប្អូនមិនតាន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ